はい、皆さん、おはようございます。ស្រែកមួយអត់រឿងបាត់ភ័យបន្តិចមែនទៅខាងប្រើភាសាជប៉ុនយូរគួរសមដែរហើយតាំងពីបញ្ចប់ការសានៅឆ្នាំ2010បាទអញ្ចឹងជាពេលវេលាមួយគួរសមមុននឹងបន្តសូមគោរពអនុញ្ញាតគោរពជម្រាបសួរដល់លោកគ្រូនាយកសាលាលោកគ្រូអ្នកគ្រូគណៈគ្រប់គ្រងសាលាគណៈទឹកដីទាំងអស់សូមគោរពជម្រាបសួរដល់អាណាព្យាបាលសិស្សសាស្ត្រទាំងអស់ដែលមានវត្តមាននៅទីនេះហើយសូមគ្រប់ប្របានដល់សិស្សសាស្ត្រដែលមានវត្តមាននៅទីនេះក៏ដូចជាសិស្សគ្រូជំនាន់ដែលមានវត្តមាននៅទីផងដែរបាទថ្ងៃនេះខ្ញុំមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងហើយក៏រំភើបដែលបានមកចូលរួមនៅក្នុងពិធីបើកវគ្គសិក្សាថ្មីវគ្គសិក្សាបន្តក៏ដូចជាប្រគល់វិញ្ញាបនបត្របញ្ចប់ការសិក្សាខ្ញុំជាអតីតនិស្សិតនៃសាលាភាសាសាលាថៃម៉ាក់ជំនាន់ទី2ហើយបើគិតតាមពេលវេលាតាំងពីពេលនោះមកដល់ឥឡូវហើយចូល10ឆ្នាំជាងហើយ17ឆ្នាំជាងហើយអញ្ចឹងរៀងគួរសមដែរហើយសាលាក៏បានបណ្ដុះបណ្ដាលនិស្សិតបញ្ចប់ការសិក្សាជាងបាន2000នាក់ជាងហើយមកដល់ពេលនេះគឺឆ្លងកាត់នៅជួបភ្លៀងមួយចំនួនដែរសាលាភាសាជប៉ុននេះមិនមែនជាសាលាដែលបង្រៀនត្រឹមតែភាសាជប៉ុនទេគឺបង្រៀនឲ្យយើងស្គាល់ពីវប្បធម៌ប្រពៃណីទំនៀមទម្លាប់ការរស់នៅរហូតដល់ការធ្វើការជាមួយនឹងជនជាតិជប៉ុនតប៉ុន្តែបើសិនជាយើងនៅខាងក្រៅយើងគ្រាន់តែនឹកឃើញថានៅពេលដែលយើងនឹកឃើញដល់យើងនិយាយពីសាលាតៃម៉ាក់ខ្ញុំគិតថាបងប្អូនទាំងអស់សិស្សបងប្អូនអស់ប្រហែលជាមិនខុសពីខ្ញុំទេនៅពេលដែលនិយាយពីសាលាតៃម៉ាក់ភ្លាមគឺយើងនឹកឃើញដល់រឿងមួយដែលជាចំណុចខ្លាំងរបស់សាលាតែម្ដងតើបងប្អូនដែលនៅទីនេះដឹងថាស្អីគេទេនៅពេលដែលយើងនិយាយពីសាលាតៃម៉ាក់គឺយើងនឹកឃើញដល់ភាពតឹងរឹងមែនទេមែនទេបាទតឹងរឹងតឹងតែលំហាត់ច្រើនពេកបាទតែគឺជាចំណុចខ្លាំងនេះហើយគឺជាវិន័យបាទវិន័យដែលធ្វើឲ្យសាលារបស់យើងមានកេរ្តិ៍ឈ្មោះមានកិត្យានុភាពនៅតែបន្តបោះឈ្មោះបោះសម្លេងទៅមុខបានយើងសាកមើលតើនៅប្រទេសកម្ពុជាមានសាលាណាដែលអាចធ្វើដូចនេះបានយើងរកមើលឃើញត្រង់នឹងហើយជាចំណុចខ្លាំងរបស់យើងសួរថានៅពេលដែលយើងនិយាយពីរឿងវិន័យមួយអ្នកណាដែលចង់ធ្វើព្រោះវាមិនមែនជារឿងងាយស្រួលប៉ុន្មានទេរឿងវិន័យនេះប៉ុន្តែបងទៅចាំថាវាជាក្របពូជដ៏សំខាន់បំផុតខ្ញុំថ្ងៃនេះខ្ញុំនឹងចែករំលែកពីបទពិសោធន៍ដែលខ្ញុំបានរៀនពីសាលាមកហើយយកមក apply នៅក្នុងយកមកអនុវត្តនៅក្នុងជីវិតប្រចាំថ្ងៃរបស់ខ្ញុំរហូតដល់8ឆ្នាំក្រោយបានខ្ញុំបកកលែងមើលវិញថាសាលាបានរៀននេះខ្លះពេលខ្លះយើងភ្លេចថាក្របពូជដែលលោកគ្រូខំបណ្ដុះយើង2ឆ្នាំមកនេះវាមានតម្លៃប៉ុណ្ណាហើយខ្ញុំសូមចង់បញ្ជាក់ថែមថានៅសាលានេះមិនមែនត្រឹមតែជាសាលាដែលបង្រៀនតាមសភៅដើម្បីយកទៅប្រឡងទេក៏ប៉ុន្តែវាគឺជារបៀបដែលសាលាបង្រៀនឲ្យខ្ញុំគិតបាទជារបៀបដឹកនាំជីវិតជាគន្លងមួយវាបានខ្លាយទៅជាគន្លងជីវិតមួយរបស់ខ្ញុំមកដល់ពេលបច្ចុប្បន្ននេះបាទអញ្ចឹងសាលាបានបង្រៀនឲ្យខ្ញុំមានវិន័យរបៀបដោះស្រាយបញ្ហារបៀបគ្រប់គ្រងនិងរបៀបយកអាសាគ្នាទៅវិញទៅមកហើយនេះគឺជាមេរៀនពិតជាក់ស្ដែងដែលយើងអាចយកទៅអនុវត្តនៅក្នុងសង្គមបានហើយមេរៀនដែលយើងទទួលបាននៅសាលាវានឹងអាចคล้ายទៅជាកូនសោមួយយ៉ាងសំខាន់ក្នុងការផ្លាស់ប្ដូរជីវិតរបស់យើងនៅពេលអនាគតពីព្រោះផ្លូវនេះខ្ញុំបានដើរហើយចឹងពួកបងប្អូនក៏កំពុងតែដើរតាមទ្វាររបស់ខ្ញុំដូចគ្នាហើយត្រូវតែជឿជាក់ខ្លួនឯងថាយើងអាចធ្វើបានយើងត្រូវជឿជាក់យីប៊ឺនជីស៊ីណូម៉ូទីម៉ាស់វិន័យបាទវិន័យដូចខ្ញុំបាននិយាយហើយមិនមែនជារឿងងាយស្រួលទេខ្ញុំចាំបានថានៅពេលដែលខ្ញុំចូលរៀនបាន2-3ខែដំបូងខ្ញុំខ្លាចសាលាមែនទេព្រោះវិន័យទៅហើយមកពីខេត្តផងភ័យផងថ្ងៃមួយខ្ញុំអត់កម្លាំងពេកដោយសារពេលហ្នឹងខ្ញុំរៀនសាលានៅសាលាតៃម៉ាក់ព្រឹកល្ងាចហើយយប់ខ្ញុំរៀនសកលតស៊ូបន្តិចដែរ
ហើយពេលដែលខ្ញុំទៅផ្ទះហូបបាយខ្ញុំអត់ហ៊ានដេកទេខ្លាចលក់បែកនឹងសក់បែកសសក់ញាក់មកពីហើយមានទូរស័ព្ទទៀតខ្ញុំភ័យមែនតើបាទខ្ញុំភ័យគាត់នឹកឃើញភ្លាមអូត្រូវវិន័យត្រូវរងទទួលវិន័យទោសទណ្ឌដោយសារយើងល្មើសបាទនឹងចេះស្អីគ្រូចាត់សោះថាផ្ទះយើងនឹងដំណាក់ចាត់ឲ្យដើររកឲ្យអត់ឃើញបាទអត់ឃើញហើយពេលហ្នឹងខ្ញុំភ័យមិនគិតមិនគាត់នឹកឃើញមកអូដល់ត្រូវដឹងយើងគិតភ្លាមគឺចឹងហ្មងវាភ័យបាទដោយសារយើងយល់ថាវាជាសម្ពាធមួយក៏ប៉ុន្តែដោយសារតែវិន័យការបង្រៀនរបស់សាលាធ្វើឲ្យយើងមានការទទួលខុសត្រូវរួមផ្សំជាមួយនឹងការគ្រប់ពេលវេលាធ្វើឲ្យយើងមានសមត្ថភាពអាចកត្តាទាំងនេះធ្វើឲ្យខ្ញុំឈានមកដល់ការអភិវឌ្ឍសមត្ថភាពខ្លួនឯងរហូតដល់អាចមានលទ្ធភាពមកបង្កើតគោលក្រុមទូតមួយសម្រាប់ធ្វើការផ្ដល់សេវាកម្មពិគ្រោះយោបល់ផ្នែកពន្ធដារនិងគណនេយ្យនៅក្នុងប្រទេសកម្ពុជារបស់យើងអញ្ចឹងវាជាកលឹះទូដែលយើងគិតថាពេលខ្លះយើងអត់គិតថាវាមានឥទ្ធិពលដល់នោះទេខ្ញុំចាំសម្ដីលោកតាជីមរ៉នគាត់និយាយមកឃ្លាថាវិន័យគឺជាស្ពានបាទវិន័យគឺជាស្ពានដើម្បីផ្សារភ្ជាប់គោលដៅរបស់យើងទៅនឹងសមិទ្ធផលអញ្ចឹងបើសិនយើងអត់មានវិន័យទេយើងអត់អាចភ្ជាប់គោលដៅរបស់យើងបានសម្រេចទេហើយច្បាស់ណាស់បើសិនជាអូនមិនព្រមទទួលយកវិន័យដូចខ្ញុំបានបញ្ជាក់ខាងលើវាគឺជាការចាប់មួយដែរមិនមែនស្រួលទេមែនទេមែនអត់ប៉ុន្តែបើសិនជាបងប្អូនមិនព្រមទទួលយកការចាប់នៃការអនុវត្តវិន័យខ្លួនឯងទេបងនឹងទទួលបាននៅការចាប់មួយទៀតគឺសោកស្ដាយនៅពេលដែលពេលវេលាកន្លងទៅបងនឹងសោកស្ដាយអញ្ចឹងការចាប់ត្រូវមានពីរហ្នឹងហើយបើមិនចាប់ដោយវិន័យក៏យើងចាប់ដោយការសោកស្ដាយដែរនៅពេលដែលខ្លួនយើងចូលដល់វ័យនេះទៀតយើងស្ដាយពេលវេលាមកដល់ម៉ោងនេះក៏បងនៅស្ដាយពេលវេលាខ្លះដែរមិនចឹងហើយអញ្ចឹងដាក់វិន័យខ្លួនឯងទៅហើយវិន័យមែនទៅវាមិនជាអីដែលលំបាកធំទេតិចខ្ញុំលើកមកបង្ហាញហើយបើយើងពិនិត្យមើលទៅលើបុគ្គលដែលជោគជ័យខ្ញុំនិយាយនេះមិនមែនខ្ញុំជោគជ័យទេប៉ុន្តែគាត់ថាខ្ញុំបានប្រសើរជាងមុនណាបាទបើយើងពិនិត្យទៅលើបុគ្គលដែលជោគជ័យនិងបរាជ័យបើយើងមើលគោលដៅរបស់គាត់គឺដូចគ្នាត្រង់ហ្នឹងសុទ្ធតែជាអ្នកដែលចង់បានជោគជ័យដូចគ្នាមែនអត់ប៉ុន្តែអ្វីដែលខុសគ្នាគឺទម្លាប់ប្រចាំថ្ងៃទូរបស់យើងចឹងសាលាគេបានបរិញ្ញានឹងសាលាយើងបរិញ្ញាសំបីតែមកសម្អាតថ្នាក់សម្អាតអីទីខ្លះអាហ្នឹងក៏ជាវិន័យមួយដែរហើយបើយើងគិតថាអាហ្នឹងអត់មានប្រយោជន៍បងអាចនឹងខុសខ្ញុំបើកវងចរតិចបើនិយាយពីនារីវិញបើនៅលីវខ្ញុំទៅមើលតែបន្ទប់ទឹកទៅដឹងហើយស្អាតចប់បាច់តែមើលទៀតស្អាតហើយមែនអត់ចឹងរឿងទូចមួយប៉ុន្តែគេអាចនិយាយតម្លៃមកហូលរបស់យើងបានអត់ចាំបាច់មើលអីច្រើនទេអាហ្នឹងវិន័យដែរបាទអញ្ចឹងមិនមែនជារឿងដែលវាធំដុំពេកទេបើយើងគិតមែនទៅបាទហើយក្រៅពីវិន័យក៏ខ្ញុំបានរៀនសាលាមួយទៀតគឺខ្ញុំចាំអត់ទេនៅពេលដែលខ្ញុំចូលមកសាលាឲ្យជួបគ្រូជាពិសេសជួបគ្រូជំនាញជប៉ុនគាត់សួរថាចូលរៃនោះយើងមេវ៉ាណាន់ទេស្កាពេលនោះខ្ញុំអត់តន់ជាភាសាជប៉ុនហើយចេះពាក្យ restaurant មួយគាត់សួរខ្ញុំថ្ងៃណាក៏ខ្ញុំឆ្លើយថា restaurant បាង restaurant ហូបតែខ្ញុំដឹងថាខ្ញុំឆ្លើយនឹងវាអត់ចេញពីចិត្តទេប៉ុន្តែធ្វើម៉េចដោះទាល់មកគ្រាសិនបើមិនឆ្លើយតើកាលណាមានចំនួនឬមានចម្លើយមិនចឹងទេបាទតែខាត់ត្រូវមានចម្លើយទោះបីយើងចង់ប៉ុន្តែគាត់ថាក្នុងចិត្តរបស់យើងប្រាប់ថាឯងកុហកគេហើយកុហកហើយបាទចាំអត់ដឹងអីទាំងអស់បើភោជនីយដ្ឋានមិនទៅមើលក៏អត់សោះភាសាចេះតែពាក្យ restaurant ហ្នឹងវាស្តៀងភាសាអង់គ្លេសដែលយើងដកគ្នានោះអាពាក្យផ្សេងអត់ចាំបាទខយមកទៀតខ្ញុំព្យាយាមគិតហេតុអីបានជួបពួកគាត់តែងតែសួរខ្ញុំអញ្ចឹងបាទនៅដល់ឆ្នាំ2018នៅពេលដែលខ្ញុំមានវិបត្តិហេរ៉ាមីថូខ្ញុំដើរខុសហើយក៏ខ្ញុំចាប់ដើមស្វែងយល់មូលហេតុអីបានសាលាការហ្នឹងបរិញ្ញាហើយសាលានៅតែរឹងមាំសាលាមិនខុសពីខ្ញុំគ្រាន់តែខ្ញុំដឹកនាំខ្លួនឯងអត់ទៅមុខផងហើយសាលាឡើង10ឆ្នាំអីទៅមុខលូនហេហើយដល់អញ្ចឹងខ្ញុំគាត់ថាអូអាហ្នឹងវាពាក់ព័ន្ធជាមួយនឹងគោលដៅជីវិតរបស់យើងដែរណាអញ្ចឹងចាប់ដើម
ở đằng từ rồi nè có chấp đáo ăn phơi thứ nhưng chăm ở clip thế cứ ngay thì 9 ខែ 10 ឆ្នាំ 2018 ដែលខ្ញុំចាប់តាមអានសភៅវោចឹងរយៈពេលដែលខ្ញុំចប់ពីសាលាហ្នឹងគឺរយៈពេល8 ឆ្នាំបាទ8 ឆ្នាំចឹងនៅពេលដែលយើងចាប់ដើមសិក្សាមកយើងឃើញថាអូតាមពិតសាលាគេបង្រៀនយើងឲ្យមានគោលដៅតាំងពីដំបូងមកដែរហើយចុះបើសិនយើងការហ្នឹងយើងព្យាយាមស្វែងយល់មកយើងមិនខ្លាំងទេប៉ុន្តែអត់ចិត្តទេដោយសារយើងយ៉ាងហោចណាស់គឺយើងដឹងថាអូខេនេះវាជាចំណុចដែលយើងចាប់ដើមដូចគ្នានៅពេលដែលបងប្អូនជាពិសេសបងប្អូនដែលជំនាន់ទី7ចប់ទៅវាមិនមែនជាការបញ្ចប់ទេវាគ្រាន់តែដល់ផ្លូវមួយទៀតដែលយើងត្រូវដែលបំបែកហើយជាពេលដែលយើងបានវឹកហាត់2 ឆ្នាំមកហើយគំនិតថាបើសិនជាបងប្អូនមានបញ្ហាគំនិតរត់មកសាលាមានដោះស្រាយអាចមានជាការប្រឹក្សាយោបល់ជូនមិនមែនចេញពីសាលាហើយអត់ខ្ចីមកវិញជាងការអត់បានប្រើប្រាស់ភាសាជប៉ុនផងអត់មកទៀតខ្មាស់គ្រូអាហ្នឹងខុសមួយទៀតអាហ្នឹងខុសអ្វីដែលយើងពាក់នៅកដៃរងថ្ងៃនេះមិនចឹងអាហ្នឹងក៏ជាចំណុចមួយទៀតដែរខ្ញុំនឹងនិយាយនៅចំណុចបន្តអញ្ចឹងការដឹងគុណការរក្សាទំនាក់ទំនងមួយសាលាគឺជាកន្លែងផ្ដល់ឱកាសឲ្យយើងត្រូវត្រៀមខ្លួនឲ្យរួចត្រៀមខ្លួនបើឱកាសមិនមកទេក៏អត់បញ្ហាប៉ុន្តែបើសិនជាយើងមិនបានត្រៀមខ្លួនទេឱកាសហោះកាត់មកយើងស្ដាយទៀតហើយណាយើងស្ដាយទៀតហើយអញ្ចឹងការមានគោលដៅជីវិតគឺសំខាន់ណាស់គឺសំខាន់មែនទែនហើយការមានគោលដៅជីវិតហ្នឹងក៏វាពាក់ព័ន្ធនឹងរឿងផ្សេងដែរជាងការបងខ្លះក៏អត់មានទឹកចិត្តអត់មានកម្លាំងអាហ្នឹងក៏អត់អាចទៅមុខដែរប៉ុន្តែបងត្រូវកាត់ថាបងត្រូវរកហេតុផលមួយឲ្យសាមញ្ញបំផុតដើម្បីវាជាកលឹះវាជាប៊ូតុងសម្រាប់ពលយុចិត្តរបស់យើងអ្នកខ្លះរៀនបកែប៉ុន្តែក៏អត់មានគោលដៅដោយសារអីគាត់អត់មានហេតុផលដែលត្រូវប្រឹងទីសាមើលបាទអ្នកខ្លះគាត់ឆ្លាតប៉ុន្តែក៏អត់មានគោលដៅគ្រប់បែបយ៉ាងគឺគាត់មានប៉ុន្តែគាត់ខ្វះចំណុចប៉ុន្តែអ្នកខ្លះនោះទៀតគាត់គោលដៅគាត់ចំការគាត់ចង់រៀនឲ្យបកែទៅដើម្បីបានលុយមកដើម្បីចូលរួមឧបត្ថម្ភសង្គមជួយសង្គមអាហ្នឹងគឺជាហេតុផលដែលប្រឹងដែលធ្វើឲ្យយើងប្រឹងដែរហេតុផលផ្សេងទៀតអាចដោយសារតែគ្រួសារគាត់ចង់ឲ្យគ្រួសាររបស់គាត់មានមុខមានមាត់ឲ្យមានកិត្តិយសដោយសារតែយើងខិតខំប្រឹងប្រែងធ្វើការប្រកបអាជីវកម្មផ្សេងជាដើមលើកមុខលើកមាត់ពួកគាត់អាហ្នឹងក៏ជាហេតុផលមួយទៀតដែរអញ្ចឹងវាមានហេតុផលជាច្រើនបើសិនជាបងប្អូនដែលនៅទីនេះមិនទាន់មានគោលដៅជីវិតទេក៏មិនទាន់យឺតពេកដែរយើងត្រូវតែចាប់ផ្ដើមពីចំណុចដែលយើងឈរនឹងប្រឹងនឹងផ្ដើមពីអ្វីដែលយើងមានហើយឆ្ពោះទៅរកអ្វីដែលយើងចង់បានបើយើងអត់មានហេតុផលទេគឺយើងអត់អាចនឹងទៅដល់ទេអញ្ចឹងវាបង្ហាញចេញថាវិន័យឬក៏គោលដៅបូកផ្សំចូលគ្នាហ្នឹងវាអាចធ្វើឲ្យជីវិតរបស់យើងនេះស្រស់បំព្រងណាស់ហើយនៅពេលដែលយើងសម្រាប់គោលដៅបាននៅពេលនោះក៏យើងគ្រាន់បើដែរខ្ញុំនិយាយខ្លីចុះគឺការអាចថាប៉ះពាល់ដល់អ្នកមួយចំនួនចុះថាគឺការអត់លុយប៉ុន្តែស្អប់អ្នកមានឬក៏អីចឹងតែចំពោះខ្ញុំអត់ទេនៅពេលដែលខ្ញុំមានលុយក្នុងកប៉ៅខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយជាងអត់លុយអានេះខ្ញុំឃើញចឹងខ្ញុំមិនថាអត់មានអីទៅស្អប់គេទេសំខាន់យើងត្រូវពិនិត្យមើលខ្លួនយើងណាពិនិត្យមើលខ្លួនយើងហើយកាលណាយើងមានគោលដៅជីវិតវាអាចជំរុញឲ្យយើងបានហើយខ្ញុំផ្ដាំផ្ញើទៅមកឃ្លាជាពិសេសបងប្អូនដែលបញ្ចប់ចំណុចទី17ហ្នឹងយើងត្រូវចាំថាផ្លូវជីវិតវិធីជីវិតគឺយើងដើរអត់ចេះចប់ទេរហូតដល់យើងអស់ជីវិតហើយបើសិនជាយើងអត់មានផែនការជីវិតទេតើបងប្អូនសង្ឃឹមលើអីដែលនឹងជោគជ័យយើងបើកឡានត្រូវការផ្លូវសូម្បីជិះយន្តហោះក៏ត្រូវការផ្លូវដែរតែយើងបែរជាអត់មានផ្លូវសម្រាប់វិធីជីវិតរបស់យើងវិញនោះគឺយ៉ាងគ្រោះថ្នាក់ហើយនៅពេលដែលទៅហើយអត់បកមកវិញបានទេផ្លូវនេះគឺអត់មានសារដើរមកវិញទេណាគឺផ្លូវ highway មានតែទៅមួយគត់អត់បកមកវិញបានទេអញ្ចឹងត្រូវតែមានផែនការសម្រាប់ជីវិតហើយប្រសិនបើបងប្អូនអត់បានរៀបចំផែនការជីវិតនោះគឺបងកំពុងតែរៀបចំផែនការអស្ចារ្យមួយហើយមិនចឹងបងប្អូនអត់បានរៀបចំផែនការជីវិតបងរៀបចំផែនការមួយគឺផែនការបរាជ័យបងមានអីអត់មិនបរាជ័យបាត់ហើយសង្ឃឹមអីជោគជ័យឯវាបាត់ហើយហេវដែរតែខ្ញុំចង់ឲ្យគិតណាបើសិនជាយើងអត់មានផែនការទេគឺស្មើនឹងយើងមានផែនការបរាជ័យហើយបាទយើងមានផែនការបរាជ័យចឹងខ្ញុំសូមទៅចំណុចមួយទៀតដែលខ្ញុំបានរៀនពីសាលាដែរ positive thinking សាលាមិនមែនចេះនឹករោនឹកមក
យើងឆ្ងល់ហើយពាក្យមកគោមិនដែរដាក់ positive thinking អាឡា positive thinking ពេលដែលខ្ញុំនៅរៀនជាស្អែករៀនជាមួយនឹងលោកចម្រើនដែរខ្ញុំអត់ចេះទេហើយ positive thinking ហ្នឹងខ្ញុំចាំបានថាសុភីគាត់ប្រាប់ថាអាហ្នឹងគេគិតមិនខ្ញុំគិតអញ្ចឹងខ្ញុំបាត់ជាអត់យល់មែនហើយជឿតែពាក់អញ្ចឹងទេអាណាគិតគេច្រើនគិតមិនគិតអញ្ចឹងចូលបើសិនទៅវល់ខ្ញុំទៅដើរលេងរហូតអញ្ចឹងអាហ្នឹងធ្វើអត់មកបាទពាក្យតែ positive គឺសំដៅទៅលើភាពស្មោះត្រង់ភាពឧស្សាហ៍ឃើញព្យាយាមអស់ហ្នឹងបានហៅ positive មិនមែនតើគេនាំយើងទៅដែរ positive អត់ទេ no អញ្ចឹងយើងត្រូវញែកឲ្យដាច់ដូចគ្នាប៉ុន្តែចម្រើនអត់បានខ្ញុំអត់សូវនាំខ្ញុំដើរលេងទេគាត់ខំប្រឹងប្រែងណាស់បាទអញ្ចឹង positive នេះគឺសំខាន់ណាស់ហើយនៅពេលដែលយើងចេញពីសាលាទៅអ្នកដែលជាប់អ្នកដែលបានបញ្ចប់ការសិក្សាហើយយើងត្រូវចាំបន្តិចព្រោះយើងចេញទៅក្រៅគេថ្នមដូចយើងនៅសាលាទេអត់មានអាណាថ្នមយើងដូចយើងនៅសាលាទេយើងគ្រូថាឲ្យតិចតួចបាទខឹងគ្រូតែចេញទៅក្រៅអត់មានទេព្រោះយើងទៅធ្វើការឲ្យក្រុមហ៊ុនគេក្រុមហ៊ុនធ្វើការដើម្បី profit យើងត្រូវចាំមិន NGO ទេអញ្ចឹងគេអត់ថ្នមយើងទេណាគេអត់ថ្នមយើងទេអញ្ចឹងចេញនេះទៅក្បាច់គុណដែលយើងចេះពីសាលាត្រូវអាសាហ្នឹងបើអញ្ចឹងភ្លេចហើយណាហើយ positive thinking បើយើងអត់មានកងអត់ទៅព្រោះខ្ញុំបានដាក់ចូលនៅក្នុងនេះប៉ុន្តែព្យាយាមទោះបីយ៉ាងណាក៏ដោយមិនអាចធ្វើបានទាំងអស់ត្រូវទេព្រោះយើងជាមនុស្សមិនចឹងខ្ញុំថាគេថាឲ្យវិញខ្ញុំថាថ្នាក់ចិត្តដែរហ្នឹងបាទប៉ុន្តែយើងព្យាយាមគិតថាគេលើកហេតុផលហ្នឹងមកមិនតែកុំឲ្យព្យាយាមភ្លាមមិនទាន់ដឹងឫសគល់ផងប្រាបាទអត់ទាន់ដឹងស្អីផងទៅពេលដល់អូខុសហើយសុំទោសកុំធ្វើអញ្ចឹងព្យាយាមស្វែងយល់តើការលើកឡើងហេតុផលរបស់គេព្រោះមនុស្សផ្សេងគ្នាមានហេតុផលផ្សេងគ្នាតាមិនចឹងប៉ុន្តែនៅពេលដែលយើងព្យាយាមដោតទៅលើ positive យើងនឹងទទួលបាន positive feedback មកវិញនៅពេលដែលយើងមានទង្វើល្អទង្វើល្អហ្នឹងក៏ជា positive ដែរតែពីដើមចេញពីការគិតហើយបានយើងធ្វើអញ្ចឹងទង្វើដែលយើងធ្វើទៅនឹងទទួលបានផលត្រឡប់មកយើងវិញជា positive ដូចគ្នាជឿទេនៅពេលដែលយើងធ្វើល្អហើយយើងអត់បានល្អវិញតែថាត្រូវបានល្អត្រូវទៅជឿណាហើយបើយើងអត់ជឿទេវាចប់អញ្ចឹងវាឡើងទៅជា positive ហើយទៅជា negative អញ្ចឹងខ្ញុំមិនបន្តវែងឆ្ងាយទេនេះគឺជាអ្វីដែលខ្ញុំបានរៀនហើយខ្ញុំបានគិតឡើងវិញគិតសារចុះសារឡើងវិញទៅខ្ញុំឃើញថាតាមពិតសាលាបានផ្ដល់គ្រឹះគឺខ្ញុំតាំងពីយូរមកពីខ្ញុំអត់បានយកទៅរៀបគ្រឹះដូចរៀបឥតខ្សាច់សំងយ៉ាងមានគ្រប់ហើយមិនដែលយើងមិនរៀបតែយើងគិតថាយើងអត់ចេះតែបើសិនជាយើងសាកព្យាយាមរៀបទោះបីជាមិនស្អាតក៏ដោយពេលដែលយើងរៀបយូរទៅវានឹងស្អាតយើងកែតិចម្ដងរហូតដល់អាចដាក់ផែនការសម្រាប់ជីវិតរបស់យើងបានពី3ឆ្នាំ2ឆ្នាំ5ឆ្នាំ10ឆ្នាំ10ឆ្នាំ10ឆ្នាំចប់ហើយរៀងរាល់ឆ្នាំយើងពិនិត្យមើលឡើងវិញទៅលើការប្រែរបស់យើងវិញហើយខ្ញុំនៅខាងវិស័យហិរញ្ញវត្ថុអាចថាមានបទពិសោធន៍ច្រើនជាងអ្នកទាំងអស់គ្នាបន្តិចបាទច្រើនបន្តិចទេមិនជាច្រើនប៉ុន្មានទេនៅពេលយើងព្យាយាមយកអានឹងមក apply យកមកអនុវត្តធ្វើឲ្យជីវិតរបស់យើងរៀង smooth ទេតាអត់ពុកប្រហែលទេបាទអញ្ចឹងជាថ្មីម្ដងទៀតក៏សូមអបអរសាទរដល់និស្សិតដែលសិស្សនិស្សិតចំនួនទី17ដែលបានបញ្ចប់ការសិក្សាហើយក៏សូមជូនពរដល់សិស្សដែលនឹងត្រូវចូលវគ្គបន្តនៅពេលយប់ហើយសិស្សដែលនឹងចូលថ្មីបាទទាំងអស់ឲ្យទទួលបានជោគជ័យក្នុងការសិក្សាក៏ដូចជាអរគុណសូមអរគុណលោកគ្រូអ្នកគ្រូដែលបានចំណាយកម្លាំងសូមការសរសើរមែនទែនពួកចំណាយកម្លាំងពេលវេលាទឹកចិត្តក្នុងការបណ្ដុះបណ្ដាលហើយនេះក៏ជាការចូលរួមចំណែកមួយដ៏ធំដែរតិចប៉ុន្តែធំតិចប៉ុន្តែច្រើនពីព្រោះអភិវឌ្ឍធនធានមនុស្សរបស់យើងសម្រាប់ប្រទេសរបស់យើងហើយជាទីបញ្ចប់ក្នុងការនេះក៏សូមជូនពរទៅដល់លោកគ្រូនាយកលោកគ្រូអ្នកគ្រូអាណាព្យាបាលនិងភ្ញៀវកិត្តិយសទាំងអស់ដែលមានវត្តមាននៅទីនេះក៏ដូចជាសិស្សអូនទាំងអស់ឲ្យទទួលបានសុខភាពល្អកម្លាំងមាំមួនបញ្ញាឈ្លាសវៃហើយទទួលបានសម្រេចជោគជ័យគ្រប់ភារកិច្ចពីពេលនេះតទៅបាទសូមអរគុណ